លោកជំទាវនុនសាភុនបានដឹកនាំសមាជិកគណៈកម្មការទី9នៃរដ្ឋសភាចុះបំពេញបេសកកម្មកាងារនៅខេត្តពោធិ៍សាត់ គណៈកម្មការទី9នៃរដ្ឋសភាដឹកនាំដោយលោកចំទៀវនិនសភុនប្រធានគណៈកម្មការសាធរនការដឹកចញ្ជូនទូរកៈមនេកុមព្រិសនីឧស្សាហកម្មរៃធម្មពលពាណិជ្ជកម្មរៀបចំដែនដីនគររូបនិយកម្មនិងសំណងនាព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2020នេះបានអញ្ជើញជួបសំដែងសំណែលនិងពិភាក្សាការងារជាមួយរដ្ឋបាលខេត្តបូសាន ដែលដឹកនាំដោយអេដមមៅថុននអភិបាលនៃគណៈអភិបាលខេត្តក្រុមប្រឹក្សាខេត្តមន្ត្រីជំនាញពាក់ព័ន្ធនិងទីចាត់ការអង្គភាពចំណុះសាលាខេត្ត កិច្ចពិភាក្សាការងារនេះធ្វើឡើងនៅសាលប្រជុំសាឡាខេតក្នុងគោបំណងដើម្បីស្វែងយល់ពីប្រសិទ្ធភាពនៃការប្រតិបត្តិច្បាប់នានាក្នុងការអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចាក់តែកោនដំណាក់កាលទី4របស់រដ្ឋរដ្ឋាភិបាលនីតិកាលទី6នៃរតសភីមានប្រាសះបើកកិច្ចប្រជុំនៅលោកជំទាវនិនសភុនបានឲ្យដឹងថា ក្នុងដំណើរបំពេញបេសកកម្មរបស់ប្រតិភូគណៈកម្មការទី9នៃរដ្ឋសភាមកកាន់ទឹកដីខេត្តពោធិ៍សាត់នាពេលនេះគឺដើម្បីធ្វើការស្វែងយល់អំពីស្ថានភាពទូទៅនៃការរស់នៅរបស់ប្រជាពលរដ្ឋប្រ ोम ទាំងការផ្តល់សេវារដ្ឋបាលជូនដល់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តប្រកបដោយដំណាលភាពប្រសិទ្ធភាពនិងការផ្លាស់ប្តូរបដិសន្ធលើការងារទាំងនោះផងដែរ បន្ទាប់ពីអេដមមៃតូនិនឪពុកម្ដាយនៃគណៈឪពុកម្ដាយខេត្តពោធិ៍សាត់បានមានប្រសាសន៍ជម្រាបគណៈប្រតិភូរដ្ឋសភាពីស្ថានភាពទូទៅនៃសភិបការក្នុងខេត្តពិសេសគឺបានជម្រាបជូនពីការងារមួយចំនួនដែលតាក់ទិនទៅនឹងវិស័យទទួលខុសត្រូវរបស់គណៈកម្មការដូចជាសាធរណការដឹកជញ្ជូនទូរគមនាគមន៍ព្រះសនីឧស្សាហកម្មរៃធមពុលពាណិជ្ជកម្ម រៀបចំដែនដីនគររូបន័យកម្មនិងសំណងរូចមកលោកជំទាវនុនសាភុនក៏បានធ្វើការកោតសោសើពីការខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តពូសានលើការងារអភិវឌ្ឍខេត្តឲ្យកាន់តែមានសុភមង្គលនិងការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃគួរឲ្យកត់សម្គាល់ លោកជំទាវបន្ថែមថាខេត្តពូសានគឺជាខេត្តគម្រូមួយដែលធ្វើការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋបានតរពេលវេលានិងផ្ដល់ឱកាសឲ្យពលរដ្ឋបានលើកឡើងពីបញ្ហាប្រឈមក្នុងជីវភាពរស់នៅប្រចាំថ្ងៃធ្វើការដោះស្រាយជារួមរហូតបានការទទួលស្គាល់និងលបីរនទឺពេញបណ្ដាញសង្គម ក្នុងនាមប្រធានគណៈកម្មការលោកចំទៀវក៏បានលើកនៅបົດពិសោធន៍និងអនុសាសន៍ល្អៗមួយចំនួនដើម្បីជាមូលដ្ឋានគ្រឹះសម្រាប់ថ្នាក់ក្រោមជាតិយកទៅអនុវត្តឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ក្នុងកលតិស័សសកលលោកកំពុងតតួរងគ្រោះដោយជំងឺ COVID-19 លោកចំទៀវនិនសាផុនបានធ្វើការណែនាំមួយចំនួនដល់ក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តមុនទីអង្គភិមនឹងត្រូវបន្តធ្វើការផ្សព្វផ្សាយណែនាំស្ដីពីការបង្ការទប់ស្កាត់ជំងឺនេះនឹងធ្វើការពិនិត្យឡើងវិញនៅរលបញ្ហាប្រឈមនានាដើម្បីធ្វើការដោះស្រាយបានតាន់ពេលវេលាជាទីគម្រប់ចិត្តដល់ប្រជាពលរដ្ឋ